ចាំឡើងយូរហ្មងប៊ីម៉ាក់ចេញចោលទៀតការទៀតណាមានជាការរត់ទៅយកកាហ្វេមួយកែវផលឡើងឆ្ងាញ់ខ្ញុំយកអត់ស្ករញ៉ាំអាហារប៉ល្ងាចហើយខ្ញុំជួបក្មួយនេះឡើងឈីខ្ជូតហ្មងខ្ញុំគ្រាន់តែចុចចិត្តថតខ្លួនឯងទុកជា documentary សួស្តីអ្នកទាំងគ្នាខ្ញុំ ASMR Show ស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតហើយថ្ងៃហ្នឹងហើយខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅលេងផ្ទះអ៊ំរបស់ខ្ញុំហើយខ្ញុំទៅផ្ទះអ៊ំខ្ញុំគឺដោយសារតែផ្ទះគាត់មានកម្មវិធីមួយប៉ុន្តែមុននឹងទៅផ្ទះអ៊ំខ្ញុំមក get ready ជាមួយខ្ញុំទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំសុំធ្វើម៉ូតសក់បែបសុភាពហើយក៏ពិតចង់មូលដែរប៉ុន្តែមូលយូរពេកចឹងទៅដូរមកពាក់តាគៀបវិញហើយតាគៀបមានតែមួយណាឯងបើមានមួយទៀតប្រើផ្សេងបាត់ទេអត់បានទិញបន្ទាប់ពីខ្ញុំធ្វើម៉ូតសក់ហើយគឺខ្ញុំមកពាក់អាវដែលខ្ញុំត្រូវពាក់ទៅផ្ទះអ៊ំរបស់ខ្ញុំគឺអាវសបែបហ្នឹងដោយសារតែថ្ងៃហ្នឹងនៅផ្ទះគាត់មានកម្មវិធីបុណ្យនៅតគ្នាមិនដែរស្អាតទេ make up ក៏ហើយហើយដែរសំខាន់គឺស្រឡាញ់ខ្សែកនៅនឹងកខ្ញុំនឹងមកហើយខ្ញុំក៏បានជ្រើសរើសសំពត់វែងមួយនេះយកមកស្លៀកដែរនៅតគ្នាស្អាតទេខ្ញុំថា cute ហ្មងណាព្រោះខ្ញុំស្លៀកសំតែសំពត់ដែរវាមានច្រើនជាន់ចឹងឯណាតគ្នាខ្ញុំនេះអាឡ័យតែងាកចុះងាកឡើងនឹងឯងម៉ាក់ចាំឡើងយូរហ្មងប៊ីម៉ាក់ចេញចោលទៀតបន្ទាប់ពីខ្ញុំតែងខ្លួនតែងអីហើយហើយគឺយើងបានជិះម៉ូតូមកកន្លែងបុណ្យនៅតគ្នាបុណ្យនេះគឺគេធ្វើនៅមាត់ថ្នល់ហ្មងចាក់ចូលទៅក្នុងផ្ទះហើយនេះគឺជាអឺពេលខ្ញុំដើរចូលទៅកន្លែងបុណ្យណាកន្លែងបុណ្យគេឡើងស្អាតហ្មងនៅតគ្នាអើយហើយសំខាន់ណាអ៊ំខ្ញុំគាត់មានដាក់អឺកាហ្វេឲ្យញ៉ាំ free តែបៃតងតែក៏ឆ្មាទៀតអូឡងតំណងហ្មងណាតគ្នាហើយខ្ញុំនេះគ្រាន់តែឃើញអញ្ចឹងចាំការទៀតណាមានជាការរត់ទៅយកកាហ្វេមួយកែវផឹកទាំងម៉ោង6ល្ងាចណាតគ្នាតែពេលផឹកហើយខ្លាចជាមនុស្សម្នាក់ទៀតចង់និយាយថាកាហ្វេគេមិនឲ្យតែកាហ្វេសុទ្ធទេណាអ្នកតគ្នាមាននំហ៊ីងមានឆៅខ្វៃឲ្យញ៉ាំទៀតហ៎លយមែនតើហ្មងខ្ញុំនឹងចង់ញ៉ាំតែបៃតងមួយទៀតតែពេលនឹងឃើញមនុស្សច្រើនពេកញ៉ាំតែកាហ្វេបានទេតែកាហ្វេគេធ្វើមកឡើងឆ្ងាញ់ខ្ញុំយកអត់ស្ករណាទៅញ៉ាំកាហ្វេហើយឥឡូវហ្នឹងគឺដល់វគ្គយើងញ៉ាំអាហារប៉ល្ងាចហើយគឺអឺកាទៀវឆាឬក៏បាញ់សុងនៅតែគ្នាដោយសារតែបាញ់សុងអកាទៀវកាត់ដោយសារតែកាទៀវកាត់អស់ចឹងខ្ញុំញ៉ាំអឺកាទៀវឆាសិនហើយសំខាន់ណាកាទៀវឆាគេដាក់សិតតែបកាហ្មងណាតគ្នាមនុស្សខ្ញុំនេះចូលចិត្តគ្រឿងសមុទ្រណាស់ណាតគ្នាឃើញបកាគឺថាដាក់បានដាក់បានហ្មងហើយថ្ងៃហ្នឹងខំកាច់ពីកន្លែងកាហាលហើយចុះឡើងចុះឡើងគេរុញអង្គុយកន្លែងកាហាលទៅតែសក់ឡើងប៉ោងដូចអ្នកឃើញក្នុងវីដេអូអញ្ចឹងហើយកាទៀវឆាហ្នឹងមិនគេដាក់តាអឺពគាណាគេដាក់តាំងពីសយោតាំងពីណែមតាំងពីសាច់ជ្រូកច្រាមតាំងពីសាច់ជ្រូកចំណិតទៀតតែខ្ញុំអត់តែតៃខ្ញុំប៉តៃទៅពគាហើយខ្ញុំលពើណានៅតែគ្នាកែវគេដាក់មកខ្ជូតពេកក៏យើងអត់បានដាក់អីផឹកនឹងកែវឆ្លៀតអាមុនទៅតិចនឹងចាក់ទឹកចូលក្នុងកែវផឹកទៀតហើយកន្លែងនេះគឺខ្ញុំថតពីកន្លែងបុណ្យនឹងគេធ្វើគេខ្លះចឹងណាទៅគ្នាចាថតទុកមើលលេងណានឹងកន្លែងគេរៀបចំអ្នកដែលគេកាន់សាសនាព្រះពុទ្ធគេរៀបចំអញ្ចឹងណាទៅគ្នាហើយអឺហើយក៏នឹងហើយគេមានជួលអ្នកលេងភ្លេងផ្ទាល់មកទៀតនៅទៅគ្នាឡើងលយហ្មងណាហើយផ្កានេះនៅទៅគ្នានៅចាំផ្កានេះអត់ផ្កានេះគេហៅថាផ្កាក្រដាសផ្កាខ្ញុំនៅពីតូចនៅមុខផ្ទះខ្ញុំផ្កាក្រដាសឡើងពត់ជុំវិញមុខផ្ទះមកឡើងដូចខ្លោងទ្វារមួយឡើងស្អាតតែផ្កាប៉ុណ្ណឹងពណ៌ច្រើនណាស់នៅទៅគ្នាហើយពេលខ្ញុំទៅមកណាខ្ញុំជួបក្មួយនេះឡើងឈីខ្ជូតហ្មងពេលខ្ញុំអត់ទាញកាមេរ៉ាគេចេះខ្ញុំដាក់ថ្ងៃហ្នឹងតែគេចេះមើលកលេចមើលយើងហ្មងអូឡើងឈីខ្ជូតហើយបើកន្លែងនេះវិញណាគឺខ្ញុំឆ្លៀតរត់ទៅថតបងស្រីខ្ញុំដោយសារអីបងស្រីខ្ញុំគិតទឹមតែមកក្រោយចឹងទៅបងស្រីខ្ញុំគាត់ថាខ្ញុំមកក្រោយទៅខ្ញុំដើរទៅថតគាត់លេងហ្មងទៅអត់បានថតម៉ាក់ប៉ែហើយវីដេអូរបស់ខ្ញុំមិនតែប៉ុណ្្នឹងឯងអ្នកតគ្នាហើយក៏ឆ្លៀតថតតាមឡើយអ្នកតគ្នាមើលអានេះពេលយប់ហ្នឹងអ្នកតគ្នាម៉ោង7ទេណាប៉ុន្តែយើងថតទៅខ្ញុំមិនដឹងថាណាគេខ្លះបានមើលវីដេអូនេះដល់ចាប់ទេប៉ុន្តែអរគុណអ្នកតគ្នាខ្លាំងមែនតើដែលមើលវីដេអូនេះដល់ចាប់ខ្ញុំគ្រាន់តែចុចចិត្តថតខ្លួនឯងទុកជា documentary ពួកខ្ញុំចូលចិត្តមើលវីដេអូខ្លួនឯងខ្ញុំចូលចិត្តមើលវីដេអូខ្លួនឯងណាស់ណាទុកគ្នាចូលចិត្តមើលថាខ្លួនឯងបានទៅកន្លែងណាខ្លះបានធ្វើអីខ្លះជួបណាគេខ្លះហើយបើសិនជាអ្នកទាំងគ្នាបានមើលវីដេអូនេះដល់ចប់ខ្ញុំអរគុណអ្នកទាំងគ្នាខ្លាំងមែនតើហើយអរគុណដែលចូលចិត្តស្រឡាញ់ខ្ញុំអរគុណអ្នកទាំងគ្នាអ្នកទាំងគ្នាកុំភ្លេច comment ឲ្យខ្ញុំដឹងផងណាថាអ្នកទាំងគ្នាបានមើលវីដេអូនេះដល់ចប់ដើម្បីអីខ្ញុំបានដឹងថាអូអ្នកទាំងគ្នាពិតជាបានមើលដល់ចប់មែនអ្នកដែលមើលវីដេអូនេះដល់ចប់នឹងបាន comment ខ្ញុំដឹងអ្នកដែលអត់ comment គឺអត់បានមើលវីដេអូនេះដល់ចប់ទេ។